្រង់សូមតាក់ទងទៅកាន់លេខ092 2777 77 77បាទអរគុណអ្នកមីងថ្ងៃនេះចូលក្នុងកម្មវិធីរដូវពណ៌ស្វាយអញ្ចឹងមានបានប្រាប់កូនប្រាប់ចៅអីឲ្យនៅជប៉ុននោះនៅចាំមើលទេចាអត់បានបានប្រាប់ព្រោះបន្ទាន់ពេកលោកគ្រូបាគាត់ទៅទេទៅទេបន្ទាន់មិនអត់បាននឹកឃើញស្អីចាចាបាននឹកឃើញប៉ុន្តែកូនខ្ញុំគេជារាល់ដងគេតែងតែតែមើលឃើញតាមរយៈប្រព័ន្ធអ៊ីនធឺណិតចាអ៊ីនធឺណិតចាបាទហើយដល់រួចហើយចាំប្រាប់ទៅដល់ថ្ងៃចាំទេប្រាប់តាឥឡូវថ្ងៃនេះម៉ែចេញកូនចាំមើលចាឥឡូវមីងនៅជាមួយពូនៅព្រៃឯងហ្នឹងគ្នាប្រមាណអ្នកសមាជិកប្រមាណអ្នកនៅផ្ទះខ្ញុំនៅតាមប៉ិននៅតែ2អ្នកយាយហែងតាបាទចុះតាមមិនប៉ិនឥឡូវហ្នឹងវានៅទាំងអស់6អ្នកចាក្មេងចាជាមួយក្មេងកព្រាអូក្មេងកព្រាចាអត់ម្ដាយអត់ឪពុក3អ្នកហើយនឹងចាក្មេងកូនក្មួយមួយចាគឺអត់ទេដូចគេយកមកផ្ញើឲ្យជួយឲ្យបរៀនអញ្ចឹងណាចាម្នាក់ទៀត4គាត់ក្មេងទុយទុយ4អ្នកនិយាយទៅផ្ទះនៅព្រៃឯងហ្នឹងនៅតាញាយទេប៉ុន្តែមួយថ្ងៃហ្នឹងមិននៅតែមួយតាញាយទេអូអូអែកូនសោះព្រោះកាលមានតែខ្ញុំមានតែអីមានតែយើងហ្នឹងបងអរេគាត់ថាមែនតើវា6អ្នកអាតាមពិតវា2អ្នកបាទបើតាមមិនពិតវា6 6ហ្នឹងគឺ3ហ្នឹងគឺកម្ពីហើយមួយទៀតហ្នឹងគេមកផ្ញើជួយប្រហាត់បរិញ្ញាឯហ្នឹងមួយខែយកតែ1,000 ដុល្លារទេហ្នឹងហើយថាគ្មានទេលោកគ្រូច្រឡំខ្ញុំនិយាយបើលើពេលខ្លះចិត្តសប្បុរសរបស់លោកគ្រូស្វាយសនិងភរិយាគាត់គាត់តែងតែចង់ចែករំលែកនៅអ្វីដែលជាចំណេះដឹងតន្ត្រីផ្នែកតន្ត្រីរបស់លោកគ្រូទៅដល់ក្មេងៗទូចទូចហើយមានអាកូនទូចមួយលោកគ្រូធំទៀតក្មេងធំដូចខ្ញុំឯងលោកគ្រូប្រហាត់ទាំងអស់ហើយលោកគ្រូអូនទូចតែខ្ញុំតែរៀនជួបវាប្រកែចេះលេងមុនខ្ញុំនៅរៀនរងថ្ងៃដល់ណាហើយលោកគ្រូចេះដល់ណាហើយងាយណាចង់ជួបម្ដងក្មេងហ្នឹងវាម្ដាយឪពុកយកចេញក្រៅបាត់ហើយអញ្ចឹងឈប់រៀនណាបាទឈប់រៀនហើយសោះតែចេះហើយតែរៀនលេងភ្លេងរលុយណាបាត់ហើយដល់មិនទេព្រោះជុំកាលក្មេងចង់ម៉ែអត់ចង់អូបាទហើយខ្ញុំក៏ចង់ដែរចង់តែជួយតែក្មេងហ្នឹងណាដូចតែក្មេងក៏ពៀទៅយកមកផ្ញើខ្ញុំនឹងខ្ញុំអត់មានចង់បានអីពីគាត់ទេគឺតែបណ្ដោះផ្សាយឲ្យគាត់ចេះគាត់ដឹងហើយថ្ងៃក្រោយអាជីពរបស់គាត់បាទខ្ញុំពីអ្នកអូនការហ្នឹងកំព្រាដូចតែគ្នាដែរហ្នឹងឥឡូវកំពុងតែគិតថាសំលុយសំកាក់អីបើសល់លុយអាចទិញដីទិញអីនៅម្ដុំបែកឯងយើងទិញតែដីទៅបាទអីទិញដីមានផ្ទះមានអីទៅពេលបាយពេលទឹកយើងមិនផ្សេងកំព្រាមិនទៅរៀនទៅគ្រូអីចឹងទៅពេលយើងអីមានរៀនហើយបាយហើយយើងមកផ្ទះយើងវិញមកមិនចឹងតែមីងណាតំណាំផ្លែឈើមានផ្លែមកកាក់ផ្លែតបែកអីមានមកគោកបាទក្មួយអើយតែបងតំបើទៅទិញជឿពូទៅណាមួយអស់លុយច្រើនណាមួយឡៃផ្ទេប្លង់កម្មសិទ្ធិគេជប់ទីឡើងអស់លុយច្រើនណាហើយធ្វើបានគ្រួសារថ្មីបាទចាបាទចឹងជឿពូទិញតែលម៉ោកមានដបូលមួយអានឹងមិនបាច់មានបានគ្រួសារឯងពេលណាគេជំរឿនកន្លែងហ្នឹងយើងចាញ់ពីសកាត់ហ្នឹងពេលសកាត់គេហៅឈ្មោះយើងទៅនោះទៅគ្រូដល់ហាត់ទាំងសតទៅយើងបាយទាំងសតទៅអើយបើខ្ញុំវិញខ្ញុំគិតដល់គ្រូទេខ្ញុំគិតថាបើសិនជាខ្ញុំកំព្រាដល់ថ្នាក់កំព្រាតបញ្ញាអត់មានទីពឹងខ្ញុំតែសុំធ្វើជាកូនថាធ្វើជាកូនរបស់អ្នកមីងនិងលោកគ្រូកូនធွာអញ្ចឹងទៅកូនចាំចាំតែឈួតឲ្យឆ្ងាញ់យើងមិនបាននៅផ្ទះគាត់យើងជួយបោះដីផ្ទះគាត់យើងជួយជូនឧបករណ៍តន្ត្រីជួយអីចេះទៀតស្អាតប៉ុណ្ណឹងចាំតែប្រពន្ធសអឲ្យនៅតែវាយឈួតទៅចាំតែភ្លឺតាតែភ្លឺអីអីលោកមានប្រសាណឹងចាប់ចង់សេះញីក្រុមគាត់អាត្មាអត់ប៉ុណ្ណឹងហើយបាទទីបុចាស់ចាស់នេះក៏គាត់ដឹងរឿងនេះគាត់បាទអីអញ្ចឹងចាំចាំបាច់ណាបាច់ណាឥឡូវខ្ញុំបងជៀនវិញម្ដងបងសប្ដថ្ងៃបងប្រកបមុខរបរអីធ្វើការអីនៅកន្លែងណាដែរបងសុំទោសបងបាទសប្ដថ្ងៃខ្ញុំបើកកូនកន្លែងមួយសម្រាប់ថតចម្រៀងកូនកន្លែងមួយបងបាទកូនកន្លែងខ្ញុំនិយាយថាកូនព្រោះវាអត់ធំទេបាទបាទនៅម្ដងណាកន្លែងហ្នឹងតូចមែនប៉ុន្តែសម្ភារៈដែលប្រើសប្ដថ្ងៃនេះអត់ត្រូវការច្រើនទេបាទជាលក្ខណៈ Digital បាទឥឡូវនេះខ្ញុំធ្វើការនៅផ្លូវសេនុចាំម្ដុំគ្រីរុំហ្នឹងណាចាំមានធ្វើអ្វីខ្លះកន្លែងបងហ្នឹងមកយើងអាចថតចម្រៀងបានយើងអាចនិពន្ធបទភ្លេងឬក៏ថតជាសំឡេងជាលក្ខណៈ Studio បាទចាអាចទទួលការងារគ្រប់បែបយ៉ាងទាំងអស់ផ្នែកខាង Media Service អូបាទហើយសប្ដងយើងអត់ទាន់ដាក់ផ្លាកទេព្រោះយើងមិនទាន់ចេញជាផលិតកម្មទេគ្រាន់តែបើកថតជួលឲ្យមីងក្មេងសិល្បករសិល្បការនីណាដែលគេចង់ថតចម្រៀងគេចង់រៀបចំនិពន្ធបទភ្លេងអីបាទចាបាទនៅក្នុងហាងសៀងលីនបាទខ្ញុំបានជូនកាតអូនមួយបាទឥឡូវចេះទុកឲ្យបងផ្សព្វផ្សាយខ្លួនឯងមកទៅដើម្បីតំណាក់តំណងបាន
តាមរយៈអីលេខទូរស័ព្ទឬក៏យ៉ាងម៉េចបាទអាចតាក់ទងតាម Facebook ក៏ឆែកមើលស្រីអូនស្ទូឌីយោបាទឈ្មោះស្រីអូនស្រីអូនស្ទូឌីយោឃើញហើយបាទមានបន្ទមន្ទីរធ្វើការសម្រាប់ថតចម្រៀងឬក៏តម្លើងរូបភាពឬក៏កាត់តវីដេអូឬក៏បញ្ចូលបទភ្លេងគ្រប់បែបយ៉ាងទាំងអស់បាទចាចាឆែកតាម Facebook បាទចាហើយនៅក្នុងទីតាំងហ្នឹងឈ្មោះគេមិញទីតាំងដែលនេះនៅមនីវងផ្លូវមនីវងផ្លូវសំទុះផ្លូវសេអនុបាទខ្ញុំចូលអានព្រោះខ្ញុំជិះទៅបើកបាន2ខែដែរចាចាត្រូវអញ្ចឹងលេខទូរស័ព្ទអាចមានលេខទូរស័ព្ទដើម្បីធ្វើការតំណងលេខបងក៏ដែរបាទលេខខ្ញុំបាទលេខ078 78ទៀត6629បាទអាចតំណាក់តំណងគ្នាធ្វើការងារសិល្បៈផ្នែកខាងចម្រៀងឬក៏ចាបាទជួយការបងប្អូនប្រិយមិត្តទូរទស្សនិកជនយើងក្រុមហ៊ុនមួយចំនួនត្រូវការផលិតជាបទចម្រៀងដើម្បីក្រុមហ៊ុនគាត់ឬក៏ផលិតជាការងារផ្សេងៗតាក់ទងទៅនឹងស៊ីតយោបាទជួនកាលអីចឹងចង់ច្រៀងជាកម្រងអនុសាវរីយ៍សម្រាប់ក្រុមគ្រួសារជីវិតតខ្លួនឯងអីចឹងទៅក៏វាតាក់ទងបងបានដូចគ្នាខ្ញុំដាក់ទៅមុនគេទៅចាប់ពីកម្មវិធីព្រោះចូលចិត្តដែរបាទប៉ុន្តែសុំសួរជៀនបន្តិចបាទសុំសួរជៀនបន្តិចលេខហ្នឹងលេខចុងក្រោយផុតលេខហ្នឹងឯងអាហ្នឹងផុតហើយលេខដោទៀតហ៎អាលេខទេលឿនហ្នឹងប្រាប់នេះអាលេខទី10ហ្នឹងឥឡូវហ្នឹងគេ9គេចោលអស់ហើយចឹងដោទៀតបាទហ្នឹងហើយបើថាងាកដោមានណាគេកត់ទេខ្ញុំពិបាកដែរនឹងពូសួរហ្នឹងគឺត្រូវហ្មងខ្ញុំពិបាកជាងគេពេលរស់បងជៀនប៉ុនបងជៀនរស់ខ្ញុំស្រួលណាស់បាទពេលចង់ជួបគាត់ពួកយើងស្លាប់មិនដោឈ្មោះរស់មិនដោលេខទូរស័ព្ទអត់ទេក្មួយមានឈ្មោះ2ណាផ្លាស់មិនដោឈ្មោះលួមិនរស់មិនដោលេខទូរស័ព្ទតែគាត់ដោឡើងជា10ដងហើយខ្ញុំហោគាត់ញ៉ែអូននិយាយពីទីតាំងនៅកន្លែងមិនពិបាកទេនៅម្ដុំផ្លូវសេអនុនឹងមានហាងលេខលក់ទូរស័ព្ទសៀងលីននឹងហាងច្រើនណា3 4ហាងឈ្មោះហាងលក់ទូរស័ព្ទធំៗជាងគេនៅម្ដុំនឹងបាទបាទម្ដុំគ្រីរុំនឹងអត់អីទេអាសយដ្ឋានដែលបងបានជម្រាបជូននេះច្បាស់ហើយជឿជាក់ថាបើពុកម៉ែពូមីងបងប្អូនចង់របងគឺងាយស្រួលដែរបាទអត់លំបាកដែរបាទបាទអរគុណឥឡូវលោកគ្រូបាទសូមបတ်ចម្រៀងជាបន្តលោកគ្រូជូនបတ်ស្នាដៃនិពន្ធរបស់លោកឈៀនមួយទៀតតែអត្ថបទជាបរាំងនេះប៉ារ៉ូលជាបរាំងដងសើកាហ្វេដងសើកាហ្វេដងសើកាហ្វេបបប្រែថាម៉េចទៅនៅក្នុងកន្លែងហាងលក់កាហ្វេហ្នឹងដងក្នុងចុះដងហេដងហ្នឹងដងដងហ្នឹងមន់ចុះឈៀឈៀមន់ដងដងគេឈៀហ៎ជាលើសួរសួរសួរអង់គ្លេសអីសួរសួរសួរមែនសួរសួរក្រោមក្រោមដល់ដងដងដល់ដងក្នុងជើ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 ងអាកូតេឡាអង្គើលើគ្រុយអាកូតេដើមួយអីណាអង្គើលើគ្រុយឡាអង្គុយលើក្រោក្រេin the sweeper it is a puppy in the paper in the paper ខ្សៀអរគុណបាទសូមជេញបងជៀនបងដល់សើកាហ្វេបងសូមជេញបាទce café près de chez elle l'après-midi au rendez-vous elle me disait reste avec moi dans ce café près de chez elle il faisait froid Thank you.
Merci beaucoup. Merci. Merci, merci. C'est bon. Bạn bọn đi đây tụn đal bục lực tụt tụt mà giống tầng o tầng hồn thi ông ca nó cũng hay prom tầng bục lực nó xiềng linh nhất mất nhất mực bà tè mà nhất mất nhất mực bà tè rồi với a lê câu là bọc con trốn là đi tê lúc ấy xem mà cái là đi tê ban xì râu là gửi dis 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 xong dis cái đó vắng nơ vắng đi cái đó vắng vít vắng nơ vắng đi ấy vắng ông bà ra anh vắng nơ tròn ấy đâu vắng nơ vắng đi mà bà cái đấy chẳng xong mình chuyện Nhật Bản mà bọt đã mình chuyện Nhật Bản mà bọt đó mình khai tế bàn ta nè bà bụng bọt ấy bà bọt ấy tí trông lục hù đây hỏi bà cái đó chẳng chuyện bọt ấy mà bọt nè nè ថតដែរហ្នឹងឃើញហើយបងបងថតរូបភាពទេមិនមែនថតសម្លេងទេថតនៅរីរំថតជាសម្ដែងក្រៅគ្នាតែមិនចាំមានកែពីអ្នកបងប្អូនទេអីចេះអីចេះហើយចាំតែមើលលោកគ្រូអង្គចោលភ្នែកមកអង្គមិចសួរហ្នឹងអត់នៅនឹងអរគុណឥឡូវបាត់ជប៉ុនប៉ុណ្ណឹងចុះបាទប៊ុននេះនេះបុននេះណាបាទបន្ថែមបង្ហាញអំពីទេពកសលរបស់ភ្ញៀវកិត្តិយសនៅក្នុងរាត្រីនេះដូចបងប្រុសចឹងអាចារ្យមតុបាទអាចារ្យមតុអាចវមតុអាយអាពិតមែនអាចីតាពិតអាយិអាយិនេះរសជាតិចាមតុនោះកាលណាដាក់ចូលទៅវារត់តែកាន់តែឆ្ងាញ់ហ្នឹងអូរសជាតិកាន់តែឆ្ងាញ់អាចារ្យមតុតែដល់យើងចេះអាចារ្យមតុចេះអាយិនោះបាទបាទអត់អីទេឥឡូវចង់សុំបាត់ខ្មែរវិញបងមីងពូបាត់អីពូទៅបាត់ទៅឆ្លើយព្រាមមកជូនជូនបងគាត់បកស្រាយជូនបាត់ប្រពន្ធខ្ញុំជ្រៀងហ្មងកុំលាក់លៀមអីខ្លាចលោខុសប្រពៃណីជាតិបាត់កណ្ដាលសាគរបាត់សំលៀកណាស់មានណាណាលោកគ្រូអីដូចជាម៉ៅសេរីដែរលោកបាទលោកគ្រូបាទរស់សេរីសធាបាទបាទខ្ញុំភ្លេចបាត់ហើយវិញ្ញាណអត់សូវមានអានេះកណ្ដាលសាគរបាត់អ្នកស្រីរស់សេរីធាបើមួយទៀតកណ្ដាលដើមទ្រូងហ្នឹងនឹងបាត់គេផ្សេងហ្នឹងតែមិនសំជិះចាសំជិះអ្នកមីងបាទ